សម្រាប់បងប្អូនមួយចំនួនដែលគាត់ផុសវីដេអូបង្កើតផេបង្កើតអីមកអត់ចេះបិទ comment វានេះធ្វើឲ្យអ្នកដទៃចូលមក comment ដាក់ link ផ្ដេសផ្ដាសអញ្ចឹងអាខ្លះ link រឿងអាភាសឬក៏ link website ឬក៏ link ល្បែងអីផ្សេងដែលយើងអត់ស្គាល់ប្រភពសំខាន់ content របស់យើងឬក៏វីដេអូរបស់យើងដែលផុសទៅយើងអត់ចង់ឲ្យមានពួកអានឹងមកចូលញ៉ៃញ៉ៃមែនទេមានតែ comment ធម្មតាទៅបានហើយវាល្អទេដាក់ comment មកញ៉ៃញ៉ៃអញ្ចឹងអានេះខ្ញុំឧទាហរណ៍នៅក្នុង page បងអូនមួយស្រីរបស់ខ្ញុំមួយដែលគាត់ចេះតែលេងទេប៉ុន្តែគាត់អត់ចេះបិទដោយរបៀបណាទេបន្ទាប់ពីឃើញលេងអញញ៉ៃនឹងហើយអ្នកទាំងអស់គ្នាអាចចូលទៅបិទ link ទាំងអស់នឹងជាមួយខ្ញុំបានដំបូងឡើយអ្នកទាំងអស់គ្នាត្រូវមើលតាម easy touch ដែលខ្ញុំអូសនឹងមកចាំមើលតាមតែខ្ញុំទៅអាចទៅបិទបានហើយយើងចូល profile របស់យើងមកបន្ទាប់មកចុចយក dashboard បន្ទាប់មកយើងអូសមកក្រោមហើយចុចយកពាក្យថា settingអាហ្នឹងកន្លែងខ្លះវាអាប់ដេតខុសគ្នាពីមួយចំនួនទៅមួយចំនួនវាប្រែប្រួលពេលខ្លះពិបាករកអញ្ចឹងទៅឥឡូវបន្តមកទៀតយករកពាក្យ set up នៅឲ្យឃើញបន្ទាប់ពី set up ហើយយើងយកពាក្យ status ចុចតាមខ្ញុំមកអត់ខុសទេបន្ទាប់ពីហ្នឹងមកយើងរកពាក្យនេះឲ្យឃើញនេះសំខាន់ផុត moderation assist នេះអាហ្នឹងគឺវា remove auto នៅអ្វីដែលយើងបានកំណត់ទុកអញ្ចឹងណាចុចពីលើវាមកនេះកន្លែងដែលយើងបិទ link មួយចំនួនបិទ link ឬក៏បិទពាក្យណាមួយដែលយើងអត់ចង់ឲ្យ comment ចូល page របស់យើងឥឡូវចុចកន្លែងពាក្យ add នេះមកចុចកន្លែងពាក្យ add ហ្នឹងមកបន្តមកយើងឃើញហើយ scroll មកក្រោមមកឃើញស្អី comment នេះ link comment នេះយើងបិទអាហ្នឹងគឺហើយអានេះ comment ជារូបភាពដូចជាមិនសូវអីទេអានេះក៏ comment ជា link ដែរបែប website អានេះ comment ជា video ក៏មិនអីដែរអានេះ comment ជា keywordឥឡូវសំខាន់ផុតនៅចំណុចមួយហ្នឹងគឺយើងចូលមកបិទអា comment link មិញដែលញ៉ៃញ៉ៃនេះអាលើចុចយកហ្នឹងមកពងហើយយើងចុច add to moderation assist ហ្នឹងមកហើយយើងចុច back ខាងលើបន្តមកទៀត back ហា spam ស្អីគេ spam comment ហ្នឹងចូលមើលបន្តិចមើល if anyone else this criteria is met the comment will be auto hidden ស្អីខ្លះហ្នឹង comment spam អាហ្នឹងចុច add មួយដែរមកឥឡូវយើងចុច back មួយទៀតនៅខាងលើនេះយើងឃើញណា link ដែល comment like មើលទៅអានេះបើលក្ខណៈថាបើសិនជា comment ហ្នឹងមើលទៅអត់តំណងវាអាចនឹង spam page របស់យើងវានឹងបិទអានេះ comment link គឺវាបិទហើយបន្តមកទៀតបើសិនជាបងប្អូនចង់កំណត់ពាក្យមួយចំនួនដូចឧទាហរណ៍ថាពាក្យណាអាក្រក់នៅដែលយើងអត់ចង់ឲ្យមាននៅក្នុង page យើងឧទាហរណ៍ថាថោកអាឆ្កែអាឆ្មាអីចឹងណាឥឡូវយើងចូលមកកន្លែងពាក្យ add នឹងម្ដងទៀតអូខេតោះមកយើងយក keyword in comment នេះ keyword in comment នេះយកអាក្រោមគេហ្នឹងមកចុចពីលើវាពងមែនទេឈប់អូនេះយកកន្លែងនេះមកកន្លែងណាន់កន្លែង comment hash ចុចលើវាហើយយើងឃើញកន្លែង y នេះអញ្ចឹងឧទាហរណ៍ថាយើងអត់ចង់ឲ្យគេ comment ពាក្យស្អីនៅក្នុង page របស់យើងកុំឲ្យវាញ៉ៃញ៉ៃអាក្រក់មើលពេកឬក៏ប៉ះពាល់ផ្លូវចិត្តរបស់យើងឧទាហរណ៍ថាអាថោកអីចឹងទៅនេះឧទាហរណ៍បងប្អូនដាក់អីដាក់ទៅស្រេចក្បាលឥឡូវបានមួយហើយឧទាហរណ៍ពាក្យខ្មែរពេលថាអាឆ្កែចុះហើយបោកមកបោកអាឆ្កែហើយឧទាហរណ៍ហើយយើងចុច add ហ្នឹងមកពងអញ្ចឹងបងប្អូនចង់ដាក់ពាក្យអីខ្លះវាយមកចង់ដាក់ពាក្យខ្លះវាយទៅហ្នឹងតែ comment តាគេ comment ពាក្យទាំងអស់ហ្នឹងគឺវាអត់ចូលទេគឺវាលុបអូតូតែម្ដងទៀត comment អត់ចូលទេឥឡូវខ្ញុំដាក់ពាក្យតែពីរហ្នឹងទេ done ចុច back ទៅវិញហើយយើង complete ចុច add នេះផងឥឡូវយើងមិញយើងបាន2នេះឃើញអត់បាន2ប្រយោគ2ពាក្យនេះ2ពាក្យហ្នឹងយើងចុច add to moderation assist មកបើសិនជាវីដេអូយើងដែលផុសទៅហើយមានអ្នក comment ពាក្យហ្នឹងមកគឺវាចូលឲ្យរួចទេហើយកន្លែងហ្នឹងយើងអាចដាក់បានច្រើនបងប្អូនចង់ដាក់ប្រមាណដាក់ទៅពាក្យណាដែលយើងមិនចង់ឃើញពាក្យណាដែលឆ្លើយពេកអាក្រក់ពេកឥឡូវយើងចុច add to moderation assist ហ្នឹងមកពងអញ្ចឹងហើយយើងចុច back វិញមក back ទៀតឥឡូវយើងឃើញហើយតែប៉ុណ្ណឹងមកជាការស្រេច link ក៏ចូលលេងរួចហើយនឹង comment ពាក្យមួយចំនួនដែលយើងបានកំណត់ក៏វាចូលរួចដែរបាយសកម្មវីដេអូនេះមានប្រយោជន៍សម្រាប់អ្នកដែលអត់ចេះ